35អង្សានៅប្រទេសអាល្លឺម៉ង់ក្តៅដូចនៅប្រទេសកម្ពុជាយើងដែរម្នាក់ម្នាក់គឺ enjoy រីករាយនឹងពន្លឺព្រះអាទិត្យគេងអាងថ្ងៃទៅអាងហែលទឹកញ៉ាំកាហ្វេជួបជុំគ្រួសារញ៉ាំបៀហើយខ្ញុំមួយថ្ងៃហ្នឹងសង្ងំធ្វើការងារបានឡើងមកកណោឥឡូវរៀបចំធ្វើម្ហូបជូនស្វាមី មានសាច់ទន្សាយតែដោយសារតែផ្លិចអឺផ្លិចគ្រឿងម្យ៉ាងហើយក៏ទៅសាមកផ្លែតថាទិញតែមួយមុខទេតែពេលមកវិញកន្លះគូតឡាន ផ្លិចរបស់តែមួយទេតែទិញមកវិញកន្លះគូតឡាន I don't understand អត់យល់ដែរឃើញអានេះល្អឃើញអានោះល្អថែមមុខថែមក្រោយអើយ typish. It's normal for the woman ណារីករាយថ្ងៃប្រហ័សរនឹកអត់ឃើញនិយាយនៅកម្ពុជា good night ណា good night ហើយអឺជូនពរឲ្យកេងលក់សុបិនល្អនៅនៅល្ងាចនេះ ដោយភាពរីករាយខ្ញុំនៅទីនេះម៉ោងត្រឹមតែ5ល្ងាចទេអត់ទាន់គេងទេនៅស្រុកខ្មែរប្រហែលជាម៉ោង11យប់ហើយដូច្នេះសូម good night ដល់ផ្ទះហើយ។